ក្រុមហ៊ុនដាណឺម៉ាកផ្នែកដឹកជញ្ជូនផ្លូវសមុទ្រដ៏ធំបំផុតមួយឈ្មោះ Maersk បានសម្្រាច់នៅថ្ងៃសៅរ៍ទី16ធ្នូថានឹងផ្អាកការធ្វើចរាចរណ៍របស់នាវាខ្លួនទាំងអស់នៅច្រកសមុទ្របាប Al Mandap ដែលជាច្រកឆ្លងកាត់រវាងសមុទ្រក្រហមនិងមหาสមុទ្រឥណ្ឌាស្ថិតនៅគិយានឹងប្រទេសយេម៉ែន ការសម្ដែងដូចនេះគឺបន្ទាប់ពីក្រមអ៊ូទៀមហ៊ូទីបានគម្រាមនឹងបានបារការវិប្រហារជាច្រើនលើកទៅលើនីវៀដឹកតំណែងអន្តរជាតិដែលឆ្លងកាត់ច្រកសមុទ្រនេះ ការបាក់អជ្ជរាចរណ៍នាវារបស់ក្រុមហ៊ុន Maersk នឹងត្រូវធ្វើដោយគ្មានពេលកំណត់រហូតទាល់តែមានការសម្រេចថ្មីណាមួយទៀតដោយផ្អែកលើស្ថានភាពសន្តិសុខផ្អែកតាមមន្ត្រីកងទ័ពអាមេរិកប្រចាំនៅតំបន់ដាមូប៊ីាការពីរថ្ងៃប្រហ័សកន្លងទៅក្រុមឧទ្យាមហ៊ូទីបានបាញ់មីស៊ីលសម្ដៅមកលើនាវាមួយគ្រឿងរបស់ក្រុមហ៊ុន Maersk ក៏ប៉ុន្តែបានធ្លាក់ខុសគោលដៅ គូបញ្ជាក់ថាច្រកសមុទ្របាបអល់ម៉ាន់ដាប់ស្ថិតនៅចន្លោះយេម៉ែននិងជីប៊ូទីគឺជាផ្លូវឆ្លងកាត់តែមួយគត់សម្រាប់នាវាដឹកទំនិញដែលឆ្លងកាត់សមុទ្រក្រហមតាមព្រែកជីកស៊ុយអេ ស្ថានភាពសន្តិសុខតំបន់នេះនៅក្នុងបប្រតិបត្តិសង្គ្រាមនៅហ្កាហ្សាកំពុងតែធ្វើឲ្យគេប្រួយបារម្ភជាខ្លាំងថាវាអាចប៉ះពាល់ដល់ការដឹកជញ្ជូនទំនិញអន្តរជាតិក្រុមអ៊ូទៀមហ៊ូទីយេម៉ែនដែលជាកូនចៅរបស់អ៊ីរ៉ង់បានប្រកាសគម្រាមថានឹងបាញ់កំទេចនាវាដឹកទំនិញទាំងអស់ដែលឆ្លងកាត់ច្រកសមុទ្រនេះប្រសិនបើនាវានោះមានពាក់ព័ន្ធជាមួយអ៊ីស្រាអែល កើតពីថ្ងៃសុក្រទី15ធ្នូក្រុមអ៊ូទៀមហ៊ូទីបានបាញ់មីស៊ីល2គ្រាប់សម្ដៅទៅលើនាវាដឹកទំនិញ2គ្រឿងឈ្មោះ MSC Alandia និង MSC Palatium នៅក្នុងកម្មវិធីបាតកម្មគ្រប់គ្រងក្រុមហាម៉ាស់រៀបចំឡើងដោយក្រុមហ៊ូទីនៅក្នុងសាណាអ្នកនាំពាក្យយោធាហ៊ូទីឈ្មោះ Yahya Sari បានអះអាងថាក្រុមខ្លួនបានបាញ់មីស៊ីលទៅលើនាវាទាំងពីរបន្ទាប់ពីក្រុមនាវាវឹកមិនព្រមឆ្លើយទៅតាមការតេតងរបស់អញ្ញាថូយេមែន តាមអគ្គបញ្ជាការដ្ឋានកងទ័ពអាមេរិកប្រចាំនៅតំបន់ដាំដាមូពីហៅកាត់ថាសេនតខមគឺមីស៊ីលបាលីស្ទិកមួយគ្រាប់របស់ក្រុមឧទ្ទាមហ៊ូទីបានប៉ះទៅលើនាវាប៉ាឡាទីញចំណែកនាវាអៃឡាន់យ៉ាមិនបានរងគ្រោះទេដោយឡែកនាវាដឹកទំនិញមួយទៀតឈ្មោះអាលចាសហា ដាវតុងជាតិលីបេរីយ៉ានិងជាកម្មសិទ្ធិរបស់ក្រុមហ៊ុនអាឡម៉ង Hapak Lord ត្រូវបាន drone មួយគ្រឿងរបស់ក្រុមឧទ្ទាមហ៊ូទីវាយប្រហារចំបង្គោលឲ្យមានអគីភ័យមុននឹងត្រូវបានគេពន្លត់ទាន់ផ្អែកតាម CENTCOM ដោដែលបច្ចុប្បន្ននេះវិញបានបន្តដំណើរចំពោះទៅសង្ឃបូរីហើយ ក្រមហ៊ុនដឹកជញ្ជូនសម្បត្តិអាឡម៉ង់ Hapag-Lloyd បានប្រកាសដដែលថាក្រោយហេតុការណ៍នេះខ្លួនបានសម្្រាច់អាចរាចរនាវាខ្លួនទាំងអស់នៅដំបន់សម្បត្តិក្រហមយ៉ាងហើយរហូតដល់ថ្ងៃច័ន្ទសប្តាហ៍ក្រោយទុំរួមស្ថានភាពសន្តិសុខត្រឡប់មកប្រក្រតីវិញសូមរំលឹកដដែលថាការពីដាមសប្តាហ៍នេះកងទ័ពបារាំងប្រចាំនៅក្នុងសម្បត្តិក្រហមបានវាយគំតិកបានដ្រូន2គ្រឿងរបស់ក្រមឧទ្យាមហ៊ូទីដែលពនប៉ងវាយប្រហារមកលើនាវាបារាំងហើយនៅថ្ងៃសៅរ៍ទី16ធ្នូលោក grand chapt រដ្ឋមន្ត្រីការទូតអង់គ្លេសបានបញ្ជាក់ថានាវាចម្បាំងអង់គ្លេស HMS Diamond បានបាញ់កំទេច drone មួយគ្រឿងរបស់ក្រុមឧទ្ទាមហ៊ូទីដែលប៉ុនប៉ងវាយប្រហារមកលើនាវាដឹកទំនិញឯកជននៅក្នុងសមរភូមិការ៉តពីយប់ថ្ងៃសុកឈានចូលថ្ងៃសៅថ្លែងនៅក្នុងសន្និសីទកាសែតកាលពីថ្ងៃសុកលោកស្រីរដ្ឋមន្ត្រីការបរទេសអាលម៉ង់បានលើកឡើងថាក្រុមឧទ្ទាមហ៊ូទីត្រូវតែឈប់វាយប្រហារមកលើនាវាដឹកទំនិញស៊ីវិលនៅក្នុងសមរភូមិក្រហមជាបន្ត លោក Jack Sullivan ទីប្រឹក្សាសន្តិសុខជាតិអាមេរិកដែលកំពុងបំពេញទស្សនកិច្ចនៅអ៊ីស្រាអែលបានលើកឡើងថាសហរដ្ឋអាមេរិកនិងសហការជាមួយក្រុមភៀកគីទាំងអស់ដើម្បីការពារសន្តិសុខនៅតំបន់សមុទ្រក្រហមលោកបានទទូចស្គាល់ថាការគំរាមរបស់ក្រុមឧទាមហ៊ូទីមកលឿសន្តិសុខនាវាដឹកទំនិញគឺជាការគំរាមចាក់ស្ដែងมันអាចប្រហែបានទីពលគឺត្រូវតែពិចារណាគ្រប់ជ្រើសទាំងអស់